គឺជាស៊ីកឈូតដែលឈូននៅពីក្រោយខ្នងខ្ញុំនិយាយទៅមុនដំបូងខ្ញុំបាញ់អត់ចេញទេអ្នកគ្នានៅពេលដែលគាត់ឈូននៅពីក្រោយខ្ញុំមិនដឹងជាអេនជីមកពីណាទេអ្នកគ្នាបាញ់ភ្លុចភ្លុចតែម្ដងបាញ់ចំចំហ្នឹងថាអូនមានសង្ស័យហើយនៅបន្តមានទេចាំយើងដេតគ្នាលើក្រោយជានិស័យក៏អើយថា ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទមកតាមមកកម្មវិធីតោះថ្មីទៀតហើយបាទខ្ញុំបាទវិគីប្លុកហ្គើឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរដើរលេងនៅជុំវិញភោជនីយដ្ឋានមួយនៅក្នុងស្រុកបាគងខេត្តជិមរីជាងថ្ងៃបាទហើយខ្ញុំចេះដើរដើរទៅមិនដឹងណាទៅណាទៅណាដែរហើយបន្ទាប់មកខ្ញុំដើរមកដល់ខាងកន្លែងគេបាញ់ធ្នូបាញ់អីចឹងទៅហើយខ្ញុំក៏ឃើញរថយន្តសេរីចាស់នៅទីនេះខ្ញុំមានដែរចឹងណាហើយមកមើលការនិយាយបោ
bỏ tay bỏ tay nhung bỏ mày nó chặt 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 như thế mà chặt thế à đi đi từ từ đấy record mà được record rồi lên á sẽ lên dương chơi mà lỗi anh cái nó phải bật bật đấy nhưng là phải đại tỷ đi xô bỏ ờ cho hai năm trăm ba nhà xuống cho bảy người bánh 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 Amazing. Mình tội đâu mình. Cảnh này. Cảnh phơi miên tê nè. Cái đó AK mà AK không? Đã đi. Bút bút bút. Trời ơi. Anh ấy nó sao rồi? តពី freestyle បាញ់ភ្លើងវ៉ាញ៉ៃហាឥឡូវនេះយើងមកពាក់ស្រោមដៃស្រោមអីចឹងណាដើម្បីបាញ់ធ្នូបាញ់អីបាញ់ចូលបេះដូងអ្នកមើលទាំងអស់គ្នាអីយ៉ាកោបស្រីអ្នកគ្នាហើយដូចជាតម្លៃបាញ់ដូចជា 20,000 អ្នកគ្នា 20,000 ហើយកន្លះម៉ោងបាញ់មកកន្លះម៉ោងហើយគេឲ្យយើងបើក្របយើងអាចបាញ់បានបាញ់ចូលបេះដូងអ្នកមើលក៏បានដែរ Give me a tone for you និយាយនេះគ្នាហើយបន្តមកខ្ញុំថតពួកមកខ្ញុំម្ដងនេះណាយើងដូរគ្នាថតយ៉ាងណាខ្ញុំបានគាត់ថ្ងៃកាន់កាមេរ៉ាខ្ញុំ amazing មែនទែនហើយខ្ញុំគេអ្នកនរគ្នាទៅតែគេប្រាប់អ្នកគ្នា detail អ្នកគ្នាឲ្យថាមិនបាច់ខ្លះចឹងទៅហើយខ្ញុំបាញ់មិនទៅត្រូវទេអ្នកបាញ់ទៅភ្លាវសុទ្ធតែម្ដងបាទឥឡូវបានអាវុធអីត្រៀមប្រយុទ្ធបាញ់បើ kill enemy អ្នកនរគ្នាមកមើលសកម្មភាពខ្ញុំបាញ់ទាំងអស់គ្នាបាញ់មួយភ្លឹបមួយភ្លឹបតែម្ដងបាទអានេះគឺសកម្មភាពដែលខ្ញុំបាញ់ប្រហែលជាចិត្តកន្លះម៉ោងហើយប្រហែលត្រូវប៉ុណ្ណឹងអ្នកគ្នាហើយខ្ញុំ challenge ខ្លួនឯងមែនទែនហើយខ្ញុំខំប្រឹងតម្រង់វាដែរអ្នកគ្នានិយាយទៅដល់ពេលបាញ់យូរយូរទៅកាន់តែត្រូវទៅហ្មងបាញ់ចូលវីដេអូអ្នកមើលភ្លឹបភ្លឹបតែម្ដងបែអ្នកគ្នាអាចមកលេងមកនៅស្រុកបាគងនៅខេត្តសៀមរាបយើងហ្នឹងហើយហើយពីផ្ទះខ្ញុំមកដូចជា10 kg ប្រហែលជា10 kg ឆ្ងាយគាត់សំដែរហើយ
មានកន្លែងហ្នឹងមានគេលក់អីអីចឹងទៅហើយយើងអាចចូលលេងបានយើងអត់ញ៉ាំអីក៏បានដែរហើយខ្ញុំបាញ់ត្រូវលោអ្នកនេះបាញ់ត្រូវលោខំខំបាញ់ចូលបេះដូងអ្នកមើលក៏បាននិយាយទៅ amazing មែនទែនញ៉ាំនៅស្មានតែគាត់បាញ់ហើយប៉ុណ្្នឹងហើយនិយាយទៅខ្ញុំគិតថាខ្ញុំបាយជាបាញ់លេងត្រូវណាញ័រដៃអត់ដល់ពេលឃើញស៊ីខ្ជូរមកបាញ់ត្រង់ហើយបុចអត់យល់ខ្លួនឯងមកពេលឃើញស៊ីខ្ជូរមកបាញ់ចូលហើយបាញ់ចាំហើយបុកគេឈោមើលពីក្រោយហ្នឹងមួយត្រូវមកអានឹកស្មានខ្លួនឯងថាបាញ់សាហាវប៉ុណ្្នឹងអីយ៉ាអូនខ្លួនឯងទៀតអើបើជួបបងមកក្រុមនោះក៏និយាយថាគាត់ដល់ជីនេះដល់ជីសេះមិនបាញ់ត្រូវប៉ែដល់ក៏ហើយមកមើលក្របតែខ្ញុំបាញ់ត្រូវបាទ7ក្របហ្នឹងហើយ4 6 7ត្រូវហើយ7ក្របខ្ញុំបាញ់អញ្ចឹងណាអ្នកគ្នាបាញ់កាលាម៉ោងមិនបានត្រូវប៉ុណ្្នឹងនេះគឺជីស៊ីខ្ជូដែលឈូននៅពីក្រៅខ្នងខ្ញុំនិយាយទៅមុនដំបូងខ្ញុំបាញ់អត់ចេញទេអ្នកគ្នានៅពេលដែលគាត់ឈូននៅពីក្រោយខ្ញុំមិនដឹងជា energy មកពីណាទេអ្នកគ្នាអើយបាញ់ភ្លុចតែម្ដងបាញ់ចំហ្នឹងថាអូនមានសង្សារហើយនៅបើមិនតាន់មានទេចាំយើងដេតគ្នាលើក្រោយហើយខ្ញុំស្ដាយមែនតើខ្ញុំបានសុំ Facebook គាត់ហើយអាពេលហ្នឹងខ្ញុំមិនដឹងគាត់អីខ្ញុំឈរនៅក្រៅគាត់ហើយខ្ញុំថតគាត់តែម្ដងលក្ខណៈដូចជានិស័យយើងណាជានិស័យក៏អើយថាហើយវីដេអូមួយនេះគ្រាន់ជាការលេងសើចទេអ្នកគ្នាប៉ុន្តែបើមាននិស័យយើងអាចជួបគ្នាម្ដងទៀតមិនឡើយអូខេអ្នកគ្នាហើយវីដេអូមួយហ្នឹងបញ្ចប់ត្រឹមហ្នឹងហើយសង្ឃឹមថាអ្នកគ្នាពេញចិត្តនៅវីដេអូមួយនេះហើយកុំភ្លេចចុច Like ផង Subscribe ផង Bye bye see you next time